បាទខ្ញុំបាទបាទសូមក្រុមនឹងជំរាបសួរដល់ប្រិមិត្តពុកម៉ែបងប្អូននៅតែតានិយមតាមដានរបណ្ដាសង្គម YouTube ទាំងក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់គ្នាបាទថ្ងៃនេះវើជប់នេះជាមួយខ្ញុំបាទសាជាថ្មីម្ដងទៀតហើយបាទហើយថ្ងៃនេះផងដែរខ្ញុំបាទក៏មានអត្ថបទព័ត៌មានបាទថ្មីថ្មីផ្លែផ្លាយចំនួន3អត្ថបទដើម្បីលើកយកមកអានជាជូនប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់កំសាន្តបាទតាមមកខ្ញុំបាទធ្វើការខ្ញុំបាទក៏សូមឲ្យប្រិមិត្តទាំងអស់គ្នាជួយ Subscribe នៅ Channel របស់ខ្ញុំម្នាក់មួយផងដើម្បីនឹងទទួលបាននៅអត្ថបទព័ត៌មានបាទថ្មីថ្មីផ្លែផ្លាយពីរូបខ្ញុំបាទជារៀងរាល់ថ្ងៃបាទហើយអត្ថបទព័ត៌មានទីមួយនេះដែលមានចំណងជើងថាមិនធម្មតាមែនបាទប្រៃឈើចាក់ថ្មី500,000បង្កើតគំនូសេះបាទ 3D ដ៏អស្ចារ្យមួយឡើងបាទអរគុណព្រមវិចនថារឿងរ៉ាវនេះនឹងមានអត្ថន័យខ្លឹមសារទៅជាចំណានោះខ្ញុំបាទកសិនអរំព្រមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាគោលេមកតាមដានទេសនាបាទជាមួយនឹងខ្ញុំបាទនាពេលបន្តិចនេះបាទចិនបុរោះបាទជំនឿចិត្តចិនម្នាក់បាទឈ្មោះបាទអលីលោដងបាទអាយុ38ឆ្នាំមានការងារជាសន្តិសុខមកពីទីក្រុងបាទអាចាងឈុនខេត្តវ៉ាជីលីនភាគខាងអ៊ីសានប្រទេសចិនបានធ្វើឲ្យមហាជនខ្ញុំអើនឹងស្ងល់សរសើរខ្លាំងបន្ទាប់ពីលោកបញ្ចេញសមត្ថភាពបង្កើតគំនូរបាត់ 3D អស្រីបាទដល់ផ្លៃមួយផ្ទាំងបាត់ពីឈើចាក់ថ្មីបសុទ្ធសាទជាជាចម្លែកមែនទែននឹងគួរអស្ចារ្យខ្លួនប្រិមិត្តបាត់ឈើចាក់ថ្មីដែលគេសម្រួចបាត់ទាំងសងខាងនេះមានចំនួនដល់ទៅបាត់ជាង500,000ឈើឯណោះដោយគាត់ត្រូវចំណាយពេលវេលាបាត់យ៉ាងយូរនឹងការអត់ធ្មត់ខ្លាំងក្នុងការបង្កើតផ្ទាំងគំនូររូបសេះបាល់ផុសបាត់ឡើងម្ដងមួយម្ដងមួយបាត់តែឈើនិងអក្សរភាសាចិនមួយជួរបាត់ពីលើសេះឋានទីផងក្រោយពីធ្វើរួចបើគេពុំទាន់ដឹងថាបាត់បរោះនោះនឹងមានគម្រោងលក់ក្នុងតម្លៃប្រមាណទេបាទប្រិមត្តអត្ថបទព័ត៌មានទី1នេះគឺមានប៉ុណ្ណឹងមិនចេញយើងមកអានអត្ថបទព័ត៌មានបន្តបាទអ្នកតែងតែលើគេដំណើរតគ្នាបាទឬក៏ព័ត៌មានបាទផ្សេងផ្សេងមកផ្សាយការពីមុនមុនអំពីការយកលុយបាសុទ្ធនិងបាសុទ្ធតែក្រដាសប្រាក់បាទរាយតាំងអត់ទាំងបាត់ការុងយកទៅទិញរបស់មានតម្លៃដូចជាឡានជាដើមតែពេលនេះអ្នកមានឃើញច្បាស់ហើយបាត់ដែលការពីពេលថ្មីថ្មីនេះបានកើតឡើងនៅក្នុងប្រទេសចិនស្ត្រីជនជាតិចិនម្នាក់បានធ្វើឲ្យបុគ្គលិកបាត់ហាងលក់រថយន្តមួយគិតមួយកន្លែងជាច្រើនបាត់អ្នកបាត់វិលមុខមិនស្ទើរបន្ទាប់ពីគេបន្ទាប់ពីយកក្រដាសប្រាក់បាត់មួយយួនចំនួន4បាត់ការុងទៅទិញរថយន្តមួយគ្រឿងបាត់តម្លៃ200,000យន20,000យ៉ាន់បាទប្រមាណ30,000ដុល្លារបាទហាងនេះមានឈ្មោះបាទអង្កេងសោបាទ Honda 4S ស្ថិតនៅទីក្រុងអាប៊ីនសោខេត្តបាសានតុងនិងបានប្រើបុគ្គលិកបាទស្រីប្រុសចំនួន20នាក់ឲ្យអង្គុយរាប់ក្រដាសប្រាក់របស់អតិថិជនខាងលើកាលពីថ្ងៃទី18សីហាកន្លងទៅតាមប្រភពអតវិសាព័ត៌មានចិន
China Plus បានផ្សាយថាតកែហាងបានឲ្យបុគ្គលិកបាស្រីប្រុសនិងក្រុមមេការចិត្តចិនទាំងអស់បាត់ចំនួន20នាក់អង្គុយរាប់ជាង2ម៉ោងបានតែជាង 130,000 យ៉ាន់ប៉ុណ្ណោះដូច្នេះពួកគេត្រូវបន្ថែមពេលទៀតដើម្បីរាប់ឲ្យអស់បើទោះយ៉ាងណាបើប្រភពខាងលើមិនបានបញ្ជាក់ពីអត្តសញ្ញាណរបស់អតិថិជនរូបនេះឡើយបទសនារូបភាពខាងក្រោមនេះបង្ហាញពីសកម្មភាពដែលបុគ្គលិកបាត់លុកឡានកំពុងតែរាប់ឲ្យមិនហ៊ានប្រកែកជាមួយបាត់អ្នកទិញព្រោះអ្នកទិញជាស្ដាច់នោះបាទខ្ញុំពិតជាអស្ចារ្យមែនទែនអញ្ចឹងយើងមកទស្សនានៅក្នុងរូបភាពទាំងអស់គ្នាប៉ុណ្ណេះបាទព្រមគឺសិទ្ធិលុយបាទមកអង្គុយរាប់ខ្លួនឯងមិនហ៊ានប្រកែកបាត់ពួកអ្នកទិញគឺជាស្ដាច់តែម្ដងមរខេប្រមិខ្ញុំមកសូមបញ្ចប់អត្ថបទព័ត៌មានបាទនេះទីត្រឹមនឹងបញ្ជាក់ទេខ្ញុំមកសូមតម្រង់ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននឹងអត្ថបទព័ត៌មានទី2វិញម្ដងបាទមានចំណងជើងថាតបហ្វីលីពីនបាទវាយប្រហារក្រុមផលិតបាក់គ្រឿងផ្ទុះអូសូស្លីមបាទបាក់ពួកបាទអាយអេសបាទអេសចញ្ញាទេសនាបាទមន្ត្រីនំពៀបានឲ្យដឹងការពីថ្ងៃអតតថៃយោធាហ្វីលីពីនបានប្រព្រឹត្តយន្តហោះចម្បាំងនិងកំភ្លើងបាត់តបាលវាយប្រហារលើក្រុមបាត់បែកខ្លួនបាត់សូស្លីមដែលបាននឹងកំពុងបរិយផលិតប្រក្រឹងទូក្នុងប្រទេសនេះបាទលោកអដាមសណៃរីរីជីអអតតោអផាឌីឡាបន្ទលែងថាការវាយប្រហារនៅចន្លោះថ្ងៃទី13ដល់16ខែមីនានេះគឺជាបាតកាវាយប្រហារវាបណ្ដឹងមកយុទ្ធជនមករបស់ក្រុមសកម្មប្រយុទ្ធអ៊ីស្លាមបាងអាសាមរ៉ូបារ៉ាអ៊ីនអាឡាមីអូហ្វ្រីដមអាហ្វ្រេកថាវីអាយបាទដបលអេបក្នុងជំនោមសមាជិកពួកនេះបានប្រាជ្ញាចិត្តប្រក្តីភាពចំពោះក្រុមរដ្ឋបារ៉ាអ៊ីស្លាមលោកបានថ្លែងប្រាប់អេវ៉ាដាអេស្វីថាការវាយប្រហារដោយយន្តហោះចម្បាំងកំភ្លើងបាត់យល់អូបាម៉ាបាត់ចាក់និងកំភ្លើងធំនៅកោះបាត់ភៀកខាងត្បូងអមីនអាដែលនៅគោដៅនានាក្នុងតំបន់នោះត្រូវបានកំទេចចោលទាំងស្រុងលោកថាពុំមានបាត់ជនស៊ីវិលឡើយក្នុងតំបន់នោះអំឡុងពេលវាយប្រហារលោកឧត្តមសេនីយ៍រូបនេះថែមទាំងបានឲ្យដឹងទៀតថាបើក្រុមអជ្រុលបាត់និយមក្នុងស្រុកនិងបរទេសបាននឹងកំពុងប្រពកិច្ចប្រជុំមួយក្នុងខេត្តភាគខាងត្បូងអមាបាត់ម៉ាន់កូដាណៅនៅពេលដែលការវាយប្រហារផ្ទុះឡើងតែយ៉ាងហោចណាស់បាទលោកសូមបដិសេធក្នុងការលើកឡើងថាជនបរទេសដែលជាបពួករបស់ក្រុមនេះមកពីប្រទេសណានោះឡើយគេមិនបានបញ្ជាក់ទេប្រិមិត្តក្រុមនេះនឹងបានយ
នៅពីនៅបាត់ហ្វីលីពីនប្រទេសមកតាមការបាត់ស្រង់សម្ដីពីប្រភពទីភ្នាក់ងារសម្ងាត់បញ្ជាក់ថាពួកបំបីខ្លួនចំនួន21នាក់ត្រូវបានសម្លាប់និង26នាក់ផ្សេងទៀតបានរងរបួសបាត់ទុកជាគ្មានបាត់សាកសពណាមួយត្រូវបានគេរកឃើញយ៉ាងណាក្ដីទៅជាគេបានរកឃើញប៉ុន្តែគេហ៊ានសន្មត់ព្រោះគេបានសម្លាប់ដោយផ្ទាល់តែនេះប្រមាណជារូបភាពបានលីកំភ្លើងតែម្ដងមកប្រមាណជាមើលរូបភាពដ៏អស្ចារ្យមួយនេះបាទនេះគឺយកជ័យចាក់ថ្មីមកឆ្នៃប្រមិត្តវាជាមិនធម្មតាមែននេះលោកមិនមែនបានតម្លៃថោកទេប្រាប់ពេលវេលាធ្វើក៏មិនមែនតិចឆ្នាំដែរប្រមិត្តតម្រុំតែបានរូបមួយទៀងនេះនេះពិតជារូបភាពដែលមានតម្លៃមែនទែនមកសម្រាប់អ្នកដែលចូលចិត្តបាទធ្វើរូបភាពចូលចិត្តឆ្លាក់រូបភាពនេះសត្វជ័យចាក់ថ្មីមើលចុះទៀតគាត់សម្បត្តិសាមែនប្រិមិត្តនេះជួយចាក់ថ្មីទាំងអស់បាទអូខេប្រិមិត្តខ្ញុំបាទក៏សូមបញ្ចប់អត្ថបទព័ត៌មានទាំងអស់នេះតែត្រឹមហ្នឹងបាទតែមុននឹងបញ្ចប់ខ្ញុំបាទក៏សូមធ្វើការខន្តីអភ័យទោសបាទរកការអធិប្បាយទៅពីសម្ដីលើលោតកោកកម្មសំរុំត្រង់ចំណុចមួយណាក្ដីខ្ញុំបាទក៏សូមអរព្រះមកទាំងអស់គ្នាអភ័យទោសដល់រូបខ្ញុំបានផងបាទអូខេខ្ញុំបាទក៏សូមបញ្ចប់តែត្រឹមហ្នឹងបាទសូមអរគុណនិងសូមគោរពលា